សិទ្ធិអូនប្រាក់ក្តីមកបើកសំពលាសិទ្ធិទៅសិទ្ធិអូនមកបើកាសិទ្ធិលើជនលោកសាមលេងថាមកពីមើលហើយចង់ទេសណាទៅមកណាយកស្បងឯងទៀតក្នុងផែសិនពីមកបាច់ទេកណាទៅយកអីវ៉ាន់ដែរទៅចាំនឹងលោកគ្រូអ៊ំមានធម្មយាបើលឯងតាមស្អែកក៏បានណាឡានជាងទៀត10ដុល្លារលោកគ្រូក៏អ៊ីរ៉ាន់10ដុល្លារលោកណា4 5អូណូ10ដុល្លារលោកជាងតាមតែ10ដុល្លារគ្រូក៏ធ្វើមុខចឹងធម្មយាគ្រូក៏ហើយបរិយាមមយាលោកគ្រូទៀតមមយាលោកយុទ្ធភ័ណ្ឌមមយាលោកហោរសម្រាប់ទីមមយាលោកនៅកោទីមមយាលោកអាហារលោកសុខទីមមយាលោកយានពីមមអលោកគ្រូបុណ្យមមយាលោកកបជាមមយាលោកតបសម្បត្តិមមយាលោករស់រកទីទីមមយាលោកយានយុទ្ធមមយាលោកផលកអមយលោកកាលទីមកកែយាបដនាលោកធនសិខានិតលហើយបៃទីមយលោកគ្រឹះហើយអមយលោកលន់អមយលោកគោផលមកទីមយលោកលន់ថាបដនាលោកជាអសុខជឿនទីមយលោកបូរាបូរាទីមយលោកបានណាស់ថាអមយតែប្រាក់រៀលតាមមើលអាហាសប្បាយមើលជាមួយផ្កាប្រាក់ដុល្លារ70ដុល្លារសរុបទាំងអស់មាន90មើលជាមួយផ្កាណាត្រូវខាងស្អោស្អោនាំមកពីខាងវត្តបន្ទុំបាទអង្គរបស់ទីមកគរហើយកោបស្ចាយចំនួន6មកទៀតលោកគ្រូតារកាវត្តប្រពុតបទៀងជ័យ5មកទៀតអរលោកមានលឿននៅនៅកព្រោះកម្ពុជាកូនកៅមានលឿននេះលោកអបៃមកទៀតមានណាកោអកោអ៊ីឈឿនមកកូនមានលឿន50មកទៀតមានឡងអរណាស់ជាតំអឿននៅកោតកៅមានរៀននេះសូមនៅនៅស្វាស្ទន់នៅកោតកៅមានរៀន10មកទៀតលោកគណៅនៅអកោអោយមកណាស់កោតកៅមានរៀន50មកទៀតសរុប6រៀន50មកទៀតបាទអរគុណមួយបាទតាមនឹងថៃតាមនឹងថៃអរបីមរៀលផ្លាតខំពីមរៀលពិផាត់ជាខតបមរៀលបូរោមួយខនក្រុមនគរចៅក្រុមមរៀលបូរោសៀនរាជពីមរៀលបូរោអនុខនសមត្ថក្រុមមរៀលបូរោប្រផាបុមៃមរៀលសាស្ត្រយកយកគ្រុពីមរៀលសាស្ត្រលិខិត